Cristiano Ronaldo បើគឺគាត់បានទទួលពានរង្វាន់មកក្នុងនាមជាគេហៅថាអត្តពលិកឆ្នើមបាទនៅក្នុងអាជីពបាល់ទាត់បាទការពិតបាទពានរង្វាន់យុវមិញនោះគេហៅថាបាទពានមកការយេនដាបាទដែលជាពានបាទបង្កើតឡើងដោយសារព័ត៌មានដ៏ល្បីរបស់ស្ប៉ាញបាទមកការអញ្ចឹងនោះគឺបាទអ្នកដែលឈ្នះពានហ្នឹងគឺ Cristiano Ronaldo ហើយរឿងដែលបាទគួរឲ្យចាប់អារម្មណ៍បំផុតបាទបុគ្គលដែលទៅចូលរួមបាទជាកិត្តិយសនៅក្នុងបាទការប្រកួតពានមាកាយុបមិញហ្នឹងគឺបាទប្រធានក្លឹប Real Madrid បាទលោក Florentino Perez បាទ Perez ក៏បានទៅចូលរួមបាទយុបមិញបាទនៅក្នុងការប្រកួតពានមាកាតឲ្យ Cristiano Ronaldo ហើយគាត់បាននិយាយថាបាទហេតុអីបានជាគាត់មកប្របានព្រោះគាត់ជាអ្នកគ្រប់គ្រងរបស់ Ronaldo ម្នាក់ដែរហើយណាមួយគាត់ក៏ជាអ្នកនាំ Ronaldo ពី Manchester United បាទមកកាន់ទឹកដី Real Madrid បាទរយៈពេលជិត10ឆ្នាំហើយការបង្ហាញកាយវិការបើមើលទៅដូចស្និទ្ធស្នាលដូចជាឪពុកនិងកូនបើការប្រយុទ្ធមិញហ្នឹងបើមានភាពមិនទើសង្ស័យជាច្រើនបើដូចជានៅពេលដែលបើពេលនេះក៏លើកម្រាមដៃពីរអញ្ចឹងបើអ្នកខ្លះក៏និយាយថាម្រាមដៃពីរហ្នឹងគឺបានន័យថាចង់និយាយថាជួបបន្ទូគឺឈ្នះឆាំពៀនតែពីរដងទេអញ្ចឹងណាបាទនេះគាត់និយាយការសន្និដ្ឋានរបស់សាធារណជនឬក៏សារព័ត៌មានទេប៉ុន្តែបើនៅពីក្រោមរូបភាពបើដែលយើងមើលទៅបើដូចជាការអោបថើបគ្នាបាទរបស់ Pere ជាមួយនឹង Ronaldo ហ្នឹងបើមើលទៅគឺស្និទ្ធស្នាលមែនទែនប៉ុន្តែពួកគេទាំងពីរនេះក៏ធ្លាប់មានការអន់ចិត្តគ្នាដែរបើបានជាការចាក់ចែងដោយ Ronaldo បើទៅកាន់ជួបបន្ទោសឲ្យជាដើមហ្នឹងអាហ្នឹងគឺសិតសឹងតែជារឿងមិនពេញចិត្តអីហើយរឿងដែលពិសេសសំខាន់ដែលនៅពីក្រោយការចាក់ចែងហ្នឹងបើដូចយើងដឹងស្រាប់ហើយបើពាក់ព័ន្ធទៅនឹងបើការបងពូនរបស់ Ronaldo បើចំនួន21លានដុល្លារបើទៅឲ្យបើខាងរដ្ឋអំណាចបែបអេស្ប៉ាញហើយទីពីរហ្នឹងដូចរឿងបប្រាក់ពលកម្មអីការទៀមទីអីជាដើមហ្នឹងបតាយុបមិញវាបើវាខុសផ្លាយដែរបើទៅពេលដែលបប៉េរ៉េគាត់បង្ហាញកាយវិការអូមើលទៅដូចអាវាថាដូចស្និទ្ធស្នាលដូចស្វីតអញ្ចឹងណាអាបតាពីការប្រកលពៀនហើយអ្នកកសែតហ្នឹងក៏បានចោលសួរបាទគាត់ឲ្យបាទក្មេងក្មេងបាទទៅអង្គុយជាមួយរ៉ូណាល់ដូហើយសួរថាបាទសួរក្មេងប្រុងប្រឹងថាតើមានអារម្មណ៍មិនដែរនៅពេលដែលរ៉ូណាល់ដូចាក់ចេញពីរ៉ាល់ម៉ាឌ្រីតបាទប្អូនហ្នឹងគាត់ប្រាប់ថាគាត់មានអារម្មណ៍សោកស្ដាយគាត់ថាគាត់យំរហូតមកតាំងពីលឺថារ៉ូណាល់ដូចាក់ចេញពីរ៉ាល់ទៅជួបបន្ទុះហើយដល់ពេលរ៉ូណាល់ដូវិញគាត់ថាគាត់ក៏មានអារម្មណ៍បាទសោកសៅដូចអ្នកដែរយំមិញរ៉ូណាល់ដូយំទៀតណាបាទនៅពេលដែលបាទប្អូនប្រុងនេះហ្នឹងគាត់និយាយសំណួរដល់ចាក់ដល់ចាក់ដោតឲ្យក្ដុកក្ដួលមែនទែននិយាយតែការពិតអារម្មណ៍របស់រ៉ូណាល់ដូហ្នឹងក៏មិនដាច់ស្រឡះមិនដាច់ស្រេចពីអីបារីម៉ាឌ្រីតដែរគាត់ថាបើជំរឿសដែលគាត់គិតថានឹងចាក់ចេញហ្នឹងវាបើលេងនៅបន្តកាត់គាត់ចាក់ចេញហើយនៅពេលសួរថាតើគាត់នឹករ៉ាល់ម៉ាឌ្រីតទេគាត់ថាគាត់នឹករវាងរ៉ាល់ម៉ាឌ្រីតជាមួយនឹងម៉ែនយូគឺគាត់នឹករ៉ាល់ម៉ាឌ្រីតជាងម៉ែនយូហើយគាត់បាននិយាយថាថ្ងៃណាមួយគាត់នឹងមករ៉ាល់ម៉ាឌ្រីតវិញប៉ុន្តែមិនដឹងថាមកក្នុងនាមជាអីទេណាអត់ដឹងថាមកវិញនឹងមកក្នុងលក្ខណៈជាអីទេមិនដឹងតែលក្ខណៈជាកីឡាកររបស់រ៉ាល់ឬក៏តួនាទីណាមួយនៅក្នុងរ៉ាល់ម៉ាឌ្រីតគឺយើងអត់ដឹងទេបាទហើយយុបមិញបាទ Cristiano Ronaldo បាទគ្រូបានចោទសួរពីអ្នកសារព័ត៌មានបាទថាគាត់ណឹកអ្នកណាជាងគេបាទក្នុងចំណោមកីឡាកររបស់ Real Madrid គាត់ឆ្លើយថាគាត់ណឹកម៉ាសេឡូជាងគេគាត់ថាម៉ាសេឡូនេះគឺជាអ្នកដែលធ្វើឲ្យគាត់សើចរហូតបាទអ្នកដែលលេងសើចមួយគាត់ច្រើនជាងគេនៅ Real នឹងគឺ Casemiro ហើយនិង Marcelo ប៉ុន្តែគាត់បាទចាត់ទុក Marcelo នឹងដូចបងប្អូនប្រកែកអញ្ចឹងបាទ Marcelo គឺជាស្ដាយដូចយើងឃើញមែនបាទប្រកែកលេងសើចប្រកែកលេងហើយបាទជាមួយ Ronaldo ហើយបាទមិនដឹងថាពួកគាត់ទាំងពីរនឹងអាចនឹងលេងរួមគ្នាឬក៏បាទនៅតែលេងផ្សេងគ្នាដូចអញ្ចឹងទេតែរ៉ូណាល់ដូនៅតែនៅជាសមាជិកក្រុមឆាតរបស់រ៉ាល់ម៉ាឌ្រីតនៅតែជាសមាជិកក្រុមឆាតជាមួយកីឡាកររ៉ាល់ម៉ាឌ្រីតនៅឡើយទេណាបាទអត់ទាន់មានអ្នកណាគេបាទលឺចាញ់ពីក្រុមទេ
បើគាត់ថាក្លឹប Real Madrid ទេដែលជាអ្នក unfollow Instagram ហើយ unfollow Twitter របស់ Ronaldo